Ngu vậy nè, bây giờ mình đeo khơi đã nguồn ple, nguồn phong nên phong đó. Ta bất men mà tầm môi năng tê tăng pi môn màu. Ba vì môn mò ngày ní man nó chưa carapin en man mô một tuyến môn ní kirum ở lên cả. អាយយថ្មីរហូតតែម្ដងប្រិមិត្តទាំងអស់គ្នាកីឡាករសដាសូសែនមកបដូរគូប្រកួតលឿនពេកបាទធ្វើឲ្យគ្រូបង្វឹកដែលបង្វឹកកូនសិស្សផ្ទាល់ដែលនាំកូនសិស្សមកពី3នាក់ហើយប្រិមិត្តបានមិនដាច់ឈ្នះទេគឺតែងតែសន្លប់ក្រោមផ្លែដៃកីឡាករសដាសូសែនរហូតបាទអញ្ចឹងថាតើហេតុអ្វីបានជីធ្ងន់ម្លេះបាទអញ្ចឹងក៏សង្ស័យថាកីឡាករសដាសូសែនយើងនឹងមានលាក់ដុំថ្មចងរុំជាមួយដៃឥឡូវនេះក៏កំពុងតែសុំឆែកស្គុតមើលប្រិមិត្តបាទដើម្បីឲ្យបញ្ជាក់ថាតើកីឡាករសដាសូសែននេះបាទគាត់មានលាក់ដុំថ្មនៅដៃឬយ៉ាងណាបានជាកូនសិស្សរបស់គាត់ចំនៅតែងតែប៉ោងមុខតែងតែសន្លប់បែបនេះបាទគាត់មិនអស់ចិត្តទេបាទហើយរឿងនេះកំពុងល្បីខ្លាំងមែនទែនប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមតែម្ដងបាទគឺជារឿងមួយដែលភ្ញាក់ផ្អើលមែនទែនថាគ្រូបង្វឹកគាត់មិនអស់ចិត្តទេបាទដោយសារតែកីឡាករសដាសូសែននេះបាទគាត់រុំបាទដៃវាមិនប្រហែលទៅបានជាកីឡាករថៃមក1ស្ពៃមក2ស្ពៃមក3ស្ពៃដៃកីឡាករនោះគឺជាកូនសិស្សរបស់គាត់ទៀតអញ្ចឹងគាត់ក្នុងនាមគាត់ជាគ្រូបង្វឹកផ្ទាល់គាត់ពិតជាមិនអស់ចិត្តអញ្ចឹងទៅគាត់ក៏បានស្រាយបាទរុំស្គុតមើលទៅបាទគឺគាត់ថាបាទខាងយើងរុំរឿងក្រាស់បាទក្រាស់ពេកបាទយ៉ាងណានោះក្រាស់ពេកធ្វើឲ្យកូនសិស្សគាត់បាទប្រកួតជាមួយគឺមិនអាចតតាំងជាមួយបានអាចថាគាត់ថាយើងរុំបាទមិនត្រូវវិច័យទេសទៀតផងប្រិមិត្តទាំងអស់គ្នាអញ្ចឹងប្រិមិត្តពិចារណាតាមការគួរបានប្រិមិត្តបាទធម្មតាការរុំស្គុតគឺមិនសំខាន់លើអ្វីទេប្រិមិត្តបាទសំខាន់គឺកម្លាំងកម្រិតដៃគាត់ធ្ងន់ប្រិមិត្តថាធ្ងន់គឺចំធ្ងន់ហើយអញ្ចឹងបាននេះគឺជាហេតុផលរបស់គ្រូបង្វឹកទេគាត់ថាបាទខាងយើងរុំបាទច្រើនជាន់ណានៅទៀតបាទអញ្ចឹងប្រិមិត្តពិចារណាតាមការគួរបានបាទព័ត៌មាននេះកំពុងតែក្តៅកគុកហើយក៏ជាព័ត៌មានមួយរសើបដែរនៅពេលដែលដឹងថាបាទលើគ្រូបង្វឹកនេះមកគាត់មិនអស់ចិត្តទេអញ្ចឹងក៏សូមឆែកឆេរភ្លាមប្រិមិត្តបាទហើយមានវីដេអូផុសច្រើនប្រិមិត្តបាទខ្ញុំបង្ហាញវីដេអូជូនប្រិមិត្តទៅចាស់នេះបាទគឺគាត់សុំឆែកមើលប្រិមិត្តសុំឆែកមើលបាទហើយឆែកស្គុតមើលទៅបាទមានអីប្រិមិត្តមានថាកណាត់យើងរុំធម្មតាហ្នឹងបាទរុំធម្មតាហ្នឹងហើយស្គុតយើងបងរុំពីលើឲ្យជាប់ហ្នឹងបាទមាននេះច្រើនជាន់ហើយអញ្ចឹងទៅគ្រូបង្វឹកគាត់ក៏អស់ចិត្តដែរបាទដើម្បីអស់ចិត្តតែម្ដងដើម្បីថាបញ្ជាក់ថាបាទកីឡាករសុដាសូសែនបាទគ្មានដុំថ្មលាក់នៅដៃទេបាទគឺបាទប្រើដល់ដៃស៊ីនតែម្ដងគឺកណ្ដាប់ដៃគាត់ធ្ងន់បាទអ្វីកីឡាករថៃដែលជាកូនសិស្សគាត់ប្រិមិត្តបាទសន្លប់រហូតរួមទាំងកីឡាកកម្នាក់ដែលស្លាប់ថ្ងៃមុននោះបាទគាត់ធ្លាប់ប៉ះជាមួយកីឡាករសដាសូសែនដែរតែគាត់មានបញ្ហាអ្វីនោះបាទគាត់ស្លាប់ដោយរឿងយថាហេតុតាមមួយខ្ញុំមិនទាន់ច្បាស់ការទេអញ្ចឹងខ្ញុំក៏មិនហ៊ាននិយាយដែរអញ្ចឹងមករឿងនេះពិតជាខ្លាំងមែនតើប្រិមិត្តបាទកីឡាករគុណខ្មែរយើងមកកណ្ដាប់ដៃធ្ងន់មែនតើធ្វើឲ្យគ្រូបង្វឹកផ្ទាល់មិនអស់ចិត្តប្រិមិត្តដល់ថ្នាក់មកសុំឆែកមើលមិនធម្មតាទេដោយសារកណ្ដាប់ដៃកីឡាករសដាសូសែនយើងមិនធម្មតាប្រិមិត្តបាទសូមសរសើរមែនទែនបាទគឺគាត់ប្រកួតបាទជាមួយកីឡាករថៃជានិច្ចការតែងតែទទួលជ័យជំនះប្រិមិត្តបាទល្អមែនទែនអញ្ចឹងរឿងនេះប្រិមិត្តទាំងអស់គ្នាអាចខមមិនតាមការគួរបានថាតើរឿងនេះបាទសមស្របឬយ៉ាងណាដែលគ្រូបង្វឹកក៏សូមឆែកដៃមើលបាទហើយនៅពេលនោះឆែកទៅគឺគ្មានដុំថ្មទេប្រិមិត្តទាំងអស់គ្នាអញ្ចឹងពលមានប្រិមិត្តមានតែប៉ុណ្ណឹងទេបើសិនខ្ញុំបានលើកទៅខុសទោះត្រង់ណាសូមមេត្តាខន្តីអភ័យទោសផងខ្ញុំសន្យាថានឹងរកអ្វីថ្មីដើម្បីចែកជូនទៅដល់ប្រិមិត្តសម្ដាប់ជាបន្តទៀតតែម្ដងខណៈពេលនេះជាចុងក្រោយសូមអរគុណសូមគោរពលាបាន